ការៈទាំងឡាយចំពោះព្រះសម្មាសម្ពុទ្ធដែលជាដើមកាយវន្តនីយេចៈពុទ្ធិយំអតីតាចាយេចៈពុទ្ធិយអនាគតាបញ្ចប់ពុទ្ធិយអហង វន្ទិយ មិសម្បទា ព្រះសម្មាសម្ពុទ្ធ ទាំងឡាយ អង្គ អនន្ត ព្រះពុទ្ធ ពៀន កន្លង ទៅ ហើយ ក្តី ព្រះសម្មាសម្ពុទ្ធ ទាំងឡាយ អង្គ អនត្រៃជាព្រះពុទ្ធក្នុងកាលខាងមុខដៃព្រះសម្មាសម្ពុទ្ធទាំងឡាយត្រៃជាព្រះពុទ្ធក្នុងផតតកាបនេះក្តីខ្ញុំព្រះករុណាបង្គំនៅព្រះសម្មាសម្ពុទ្ធទាំងឡាយនោះទាំងពួងឧបកាសៈខ្ញុំសូមគោរពបបេតព្រះសម្មាសម្ពុទ្ធដល់ចម្រើនណៃដែលព្រះអង្គទ្រទ្រង់នៅគុណទាំងឡាយរោគប្រមាណមិនបានព្រះអង្គមានសេចក្តីអត់ធន់ប្រៀបដូចធរណីព្រះអង្គមានសិលប្រៀបដូចសាគូព្រះអង្គមានសមាធិប្រៀបដូចភ្នំព្រះសុមេរុព្រះអង្គមានព្រះញាណប្រៀបដូចជាអាកាសទូលព្រះបង្គំទាំងឡាយគ្រប់ព្រះអង្គគ្រប់គ្នាមានសេចក្តីជ្រះថ្លាសូមបូជាថ្វាយនៅគ្រឿងសក្ការៈទាំងឡាយដូចតទៅនេះឧបកាសៈមគ្គយ៉ាងផន្តេពុប្ផានិកន្ធមាលាទីនេះហេសជ្ជានិសក្ការានិសម្មាសម្ពុទ្ធាសៈពោជេមៈទុតិយំពេតតិយំពេមគ្គយ៉ាងផន្តេពុប្ផានិកន្ធមាលាទីនេះហេសជ្ជានិសក្ការានិសម្មាសម្ពុទ្ធាសៈ
ពុជេមៈបបេតព្រះដំមានព្រះភីដោយចម្រើនណៃទូលព្រះបង្គំទាំងឡាយគ្រប់ព្រះអង្គគ្រប់គ្នាមានសេចក្តីជ្រះថ្លាបានចាត់ចែងហើយបានតាក់តែងហើយនៅគ្រឿងសក្ការៈទាំងឡាយមានផ្កាកំរងគ្រឿងក្រអូបព្រមដោយភេសជ្ជៈទាំងឡាយសូមបូជាថ្វាយចំពោះព្រះគុណនៃព្រះដ៏មានព្រះភាបបិទ្ធព្រះអង្គដ៏ចម្រើនណៃសូមព្រះអង្គព្រះមេត្តាអនុគ្រោះតទួលយកនៅគ្រឿងសក្ការៈទាំងឡាយនេះជាតំណាងនៃសេចក្តីជ្រះថ្លារបស់ទូលព្រះបង្គំទាំងឡាយក្នុងថ្ងៃបកតិអបោសតសិលនេះដែលខ្ញុំព្រះអង្គទាំងឡាយបានថ្វាយទានហើយបានសមាទានសិលហើយបានស្ដាប់ព្រះធម៌ជាទីចម្រើននៃចិត្តបបិទ្ធព្រះអង្គដ៏ចម្រើនណៃទូលព្រះបង្គំទាំងឡាយសូមបូជាថ្វាយជាគម្រប2ដងផងបបិទ្ធព្រះអង្គដ៏ចម្រើនណៃទូលព្រះបង្គំទាំងឡាយសូមបូជាថ្វាយជាគម្រប3ដងផងដោយអនុភាពនៃពុទ្ធបូជានេះដែលបានសម្រេចហើយសូមឧទ្ទិសបុណ្យកុសលនេះដល់ទេវតាទាំងឡាយមានសកទេវរាជព្រមដោយទេវតាដែលថែរក្សានៅព្រះមហាកណ្ដកតនេះព្រមដោយឧបាសកច័ន្ទសុខំផងព្រមដោយសពសัตว์ទាំងអស់សូមបាននៅសេចក្តីសុខរួចចាកទុក្ខទាំងពួងសូមឲ្យជាឧបនិស្ស័យនៃពុទ្ធបូជានេះសូមឲ្យខ្ញុំព្រះអង្គទាំងឡាយបានត្រាស់ដឹងនៅអរិយសច្ចធម៌ដែលព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងហើយសូមផលនៃចិត្តដែលជ្រះថ្លាក្នុងបរតនត្រ័យនោះផលនេះ
ផលសម្រេចចុយជាផលសម្រេចជាផលសម្រេចសូមអនុមោទនាពុទ្ធបូជាសូមអនុមោទនាអនុមោទនាការបូជាគ្រឿងសក្ការៈទាំងឡាយចំពោះព្រះសម្មាសម្ពុទ្ធសូមអនុមោទនាដោយអានុភាពនៃការនឹករលឹកនឹងការបូជាចំពោះគុណនៃព្រះរតនត្រ័យនេះសូមឲ្យខ្ញុំព្រះអង្គទាំងឡាយបាននៅសេចក្តីសុខរួចចាកទុក្ខគ្រប់ប្រការទាំងពួងសូមអនុមោទនាដោយអនុភាពនៃបុណ្យនេះណាសូមសពសន្តាបានបញ្ញាញាណចាំងផ្លុងមគ្គផលនិព្វានអាស្រ័យប្រមៃយានទៀនសិលបរិសុនសូមសោយសងស្ងំធម្មរោសមាបានពងពងក្រេបរោវិមុនសូមឲ្យសាសនាសម្មាយឺនយូរជាមកុដបរិសន្ធទៅហងអ៊ីទៀងវោធម្មទានណាងញាតៃណាងហោតោសុគេតាតោញាតាយោតោខាបតាចណានតោខាភយាបតាចណាំសោកាបតាចានិសោកាហន្តសាបេបេបានិណោសូមសពសាធុការជ្រះថ្លាអនុមោទនាខ្ញុំសូមអញ្ជើញខ្ញុំពុទ្ធបរិស័ទសម្រាប់សម្រួលឥរិយាបថជប់គ្នានៅវេលាម៉ោង 7:15 នាទីនៅខាងក្រៅយើងជប់គ្នាសុទ្ធធម៌ជាញោមតាប្រតិចារឡំធានជាដើមសូមអញ្ជើញហើយញាតិញោមពុទ្ធបរិស័ទដែលនៅលើទីនេះក៏សូមសម្រួលតាមនោះចុះញាតិញោមអាចបូជាផ្កាបូជាគ្រឿងសក្ការៈដោយសប្បាយរីករាយសូមអរគុណចា៎ហើយញាតិញោមកុំដោតផ្កាលើកន្លែងផ្កាតុបតែងហើយនេះញោមកុំដោតថែមអីប៉ុណ្ណាសូមអរគុណបងខ្ញុំចាស់សុំក្រៅថ្លែងកូនណាមតាសកលយតា